បាទសូមសុខគំរីរីពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមមកតាមដានជាមួយនឹងព័ត៌មាន Channel មានញូរបស់ខ្ញុំថ្ងៃនេះនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថា Chen ភ្ជាប់ពាក្យជាមួយនារីម្នាក់នេះបំភ្លេចអនុស្សាវរីយ៍ជាមួយ Hin Channiroth បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយ Share ម្នាក់មួយ Subscribe ពេជ្រជីវនិងរូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទក៏សូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទកន្លងមកប្រិមិត្តមួយចំនួនប្រកាសជាបានតាមដានបានជ្រាបរួចមកហើយអំពីតំណែងតំណងយ៉ាងស្អិតរមួតរវាងពិធីការនីស្រស់ឆាតឆាយកញ្ញាហ៊ិនច័ន្ទនិរតនិងតារាចម្រៀង original លោក Chen ពួកគេតែងតែបង្ហាញរូបភាពល្អោកល្អើនដូចជាគូស្នេហ៍ទៅលើបណ្ដាសង្គមធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការចាប់អារម្មណ៍ប៉ុន្តែក៏មិនមាននរណាម្នាក់ដឹងថាជាតំណាក់តំណងបែបណានោះឡើយប៉ុន្តែមួយរយៈក្រោយមកតំណាក់តំណងអ្នកទាំងពីរក៏ហាក់ស្ងប់ស្ងាត់ទៅវិញខណៈដែលគេសង្កេតឃើញកញ្ញាហ៊ិនច័ន្ទនិរតងាកមកស្និទ្ធស្នាលជាមួយតារាប្រុសលោកសេងមង្គលម្ដងបាទទោះបីសម្រាប់បាទទោះជាយ៉ាងណាពេលនេះចេនក៏បានចេញរកនារីម្នាក់ដែលច្បាស់លាស់និងជាគូអនាគតដោយម្សិលមិញចេននឹងគូស្នេហ៍បានសម្រេចដឹកដៃគ្នាភ្ជាប់ពាក្យមានចាស់ទុំដឹងឮគូរំលឹកថានៅថ្ងៃទី7ខែមករាម្សិលមិញនេះតារាចម្រៀង original song លោក Chen និងគូស្នេហ៍វ័យក្មេងបានដឹកដៃគ្នាភ្ជាប់ពាក្យនិស្ស័យជាគូអនាគតភរិយាបន្ទាប់ពីបានមើលចិត្តគ្នាអស់រយៈពេលជាង5ខែយ៉ាងណានៅមិនទាន់មានការបញ្ជាក់ឲ្យច្បាស់ច្បាស់ថាចេននឹងគូដណ្ដឹងដឹកដៃគ្នាចូលរួមការនៅឡើយគណៈដែលតារាយូក៏មិនអាចទំនាក់ទំនងបានបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទរាល់កំហុសក៏ឆ្កងទាំងឡាយបាទឬក៏មានពាក្យលលកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ